ស្រែបប្រទេសគូទៅស្រែធ្វើស្រែតោះនេះយឺតណាស់ស្រែតោះទីគូទៅព្រោះស្រូវនេះស្រូវបោតាមវាស្រែទៅព្រោះស្រូវចំក្តុំឆាទីគូនេះបងប្អូនយើងស្គាល់អាទីគូឯងទៅព្រោះស្រូវនេះគាត់ពងតែដកស្រូវដកសណាបដកសណាបយកទៅស្ទុំខែធ្វើស្រែហើយខែធ្វើស្រែនេះអូបាស្រែខែធ្វើស្រែស្រែគោស្នៃនេះគឺមានស្នៃវាមានជើងមានស្បាមើលទីជាងហើយនេះគេស្ទូងបានច្រើនអត់ដាក់ភ្នៀវឯងនេះព្រោះចំក្តុំឆែកចាំងដួលអឺមេមីអឺអាអឺមេមីលែអាទេគូដល់ស្រែហើយតិចទៀតនឹងឯនៅឡើយព្រោះឯណាទឹកទៅភាពស្រុកស្រែដល់ដើរធ្វើស្រែហើយជីវិតកសិករធ្វើដំណើរលើប្រទេសគូមានគូយន្តអត់មានអីទេនេះជីវិតគូលើគូ
រៀបស្រើបាយស្រើអឺលាក់ដល់ហើយចិត្តដល់ហើយស្រែព្រោះ